អូខេនេះមានតែទិដ្ឋភាពពេលយប់បាទអ្ហ៎
ោះខ្ញុំចង់ឡើងThank you.
េនេះអ្នកទាំងនេះកោបលោកខ្ញុំតែកូននេះរៀងស្អាតតែសើវាមានតលាក់អឺធំហើយទូចដល់ពេលកោបលោកខ្ញុំធ្វើនេះវាអត់មានទេដោយសារវាអស់គាត់ឧជើងកាមេរ៉ានេះមានដែកត្រង់ស្មើអញ្ចឹងនេះខ្ញុំដាំអត់ទាន់ហើយអស់ទេវាទំបានតែប្រហែលបកគោទេព្រោះវានៅច្រើនទេវាភ្លើងសូខាងនេះភ្លើងលឿងគោនេះដៃទីបដល់ពេលយ៉ាងទៅវាអត់សូវសមទេវាមានកលៀកអាចធ្វើបានប៉ុន្តែវារៀងយូរបន្តិចទៅវិញចឹងជិលនេះកំពុងផ្លូវថ្មីមួយទៀតទៅចាក់រត់ក្បាត់ទៅហ្នឹងចាក់ពត់ទៅមុខទៅហើយជាមើលពេលយប់ខ្ញុំនឹងថតវីដេអូមួយទៀតអ្នកអរគុណមើលតើវាភ្លឺប៉ុណ្ណាអញ្ចឹងណាភ្លើងហ្នឹងពួកភ្លើងនេះប្រភេទភ្លើង DC ភ្លើងបែកទៅជា DC 12 V អានេះខ្ញុំអត់តន់តោហើយទេព្រោះខ្ញុំដាក់ទៅនេះក្បាត់ពេញទាំងទាំងអស់ហើយនេះជាភ្លើង Solar គាត់ភ្លើង Solarបួនក្របខ្ញុំត្រូវដាំនៅលុបបកោទៀតប៉ុន្តែខ្ញុំប្រើប្រភេទភ្លើង DC ដើម្បីឲ្យវាភ្លឺបន្តិចព្រោះភ្លើង solar នេះវាអត់សូវភ្លឺប្រហែលទេវាភ្លឺមកល្មមអញ្ចឹងណាគណៈយើងមិនប្រើភ្លើងកឡូទាំងអស់ទេយើងប្រើបកោមួយភ្លើង solar ដើម្បីឲ្យភ្លឺមកយប់ទៅភ្លឺអញ្ចឹងខ្ញុំត្រូវប្រើហ្នឹងមកបកោទៀតនៅកន្លែងនេះប៉ុន្តែប្រភេទភ្លើង DCអូខេ construction នេះវាត្រូវការចំណាយពេលច្រើនអ្នកនរគ្នាត្រូវការចំណាយពេលច្រើនហើយថាការក៏ក្រែលដែរអូខេនេះគឺជាកូនកតកតាទូចទូចតែប្រព័ន្ធជាមួយនឹងខាងវិស្វកម្មទៅទៀតឯងណាអរគុណគាត់កំពុងតែពិសារគ្នាសុខគ្នាតែទាំងមកធ្វើមកអូខេនេះមែនមែនទិដ្ឋភាពទៅយប់បាទទិដ្ឋភាពទៅយប់បាទនេះពួកខ្ញុំតថ្ងៃមិញនេះបាទនេះភ្លើងសូឡាអន្ទងអ៊ីវដោយសារខ្ញុំកណាត់ម៉ោងវាភ្លឺទល់ភ្លឺអញ្ចឹងវាអត់សូវភ្លឺខ្លាំងទេអេសូឡាអានេះអានេះពូលីយើងតថ្ងៃនេះអូខេអឺណតច្រើនទៀតមែនមែនអានេះផ្លោនេះរត់បានតែអំពូលទេប៉ុន្តែភ្លឺអំពូលភ្លឺ
ខ្ញុំនឹងព្យាយាមធ្វើវាឲ្យខ្លាយទៅជាទីក្រុងអូស៊ីយើងធ្វើវាទៅជាទីក្រុងមួយអញ្ចឹងណាសម្រាប់យើងត្រូវការលេងទៅយប់ក៏បានពេលថ្ងៃក៏បានអូខេអញ្ចឹងវីដេអូនេះខ្ញុំសូអ្នកទាំងអស់គ្នាតែប៉ុណ្្នេះទេហើយការលេងឡានក៏ខ្ញុំមិនទាន់បានបង្ហាញអ្នកទាំងអស់គ្នាឲ្យបានល្អដែរដោយសារខ្ញុំត្រូវការធ្វើកន្ទុះសិនហើយចឹងធ្វើកន្ទុះសិនហើយហើយណាមួយឡានក៏អត់ទាន់មានគ្រប់គ្រាន់ដែរត្រូវការកម្មងបន្តថែមអញ្ចឹងណាហើយវាអត់ទាន់មកដល់អញ្ចឹងខ្ញុំបង្ហាញតែជំនួយការងារជាមួយគម្រោងខ្ញុំត្រូវធ្វើអញ្ចឹងណាអូខេអរគុណច្រើនសម្រាប់ការគាំទ្រកុំភ្លេចជួយ like និង comment share វីដេអូផងអរគុណច្រើន